Good afternoon everyone បាទសួស្តីទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះខ្ញុំមានមេរៀនថ្មីមួយទៀតហើយយកមកចែករំលែកអ្នកទាំងអស់គ្នាពាក់ព័ន្ធនឹង clear ប្រយោគខ្លីៗដែលប្រើប្រាស់សម្រាប់ប្រចាំថ្ងៃសម្រាប់ការសន្ទនាឬក៏ការទំនាក់ទំនងប្រចាំថ្ងៃបាទ Daily short sentences How are you How are you តើអ្នកសុខសប្បាយជាទេ I don't know I don't know ខ្ញុំមិនដឹងទេ Call me back Call me back សូមទេមកខ្ញុំវិញ Thanks a lot Thanks a lot សូមអរគុណច្រើន I have no idea I have no idea ខ្ញុំមិនមានយោបល់អ្វីទេ No thanks I am okay No thanks I am okay ខ្ញុំមិនអីទេអរគុណ How's it going How's it going តើវាយ៉ាងម៉េចហើយប្រយោគនេះអាចប្រើជំនួសដោយប្រយោគ How are you Have a good trip Have a good trip សូមធ្វើដំណើរប្រកបដោយសុវត្ថិភាព Don't worry Don't worry កុំបារម្ភអី How old are you How old are you តើអ្នកអាយុប៉ុន្មាន It's okay It's okay វាមិនអីទេ I am busy I am busy ខ្ញុំរវល់ I am sorry I am sorry ខ្ញុំសុំទោស Be careful Be careful ប្រយ័ត្នប្រយែងផង It was really good It was really good វាពិតជាល្អណាស់ Stop kidding Stop kidding ឈប់លេងសើចទៅ Nice to meet you Nice to meet you រីករាយដែលបានជួបអ្នក I agree I agree ខ្ញុំយល់ស្រប See you See you លាសិនហើយប្រយោគនឹងស្មើនឹង goodbye ដែរ God bless you God bless you សូមព្រះប្រទានពរដល់អ្នក I don't understand I don't understand ខ្ញុំមិនយល់ទេ It really takes time It really takes time វាពិតជាស៊ីពេលណាស់ What is your name What is your name តើអ្នកឈ្មោះអ្វី I am not really sure I am not really sure ខ្ញុំមិនប្រកាសទេ You inspire me You inspire me អ្នកលើកទឹកចិត្តខ្ញុំ Are you there Are you there
ta nè nơi tin nu tế I need a little help I need a little help ខ្ញុំត្រូវការជំនួយបន្តិច I feel much better I feel much better ខ្ញុំមានអារម្មណ៍គ្រាន់បើហើយ Glad to meet you Glad to meet you រីករាយដែលបានជួបអ្នក Everything is fine Everything is fine គ្រប់យ៉ាងល្អជាធម្មតាទេ Keep it there Keep it there ទុកវានៅនឹងហើយ You do it yourself You do it yourself ចូលធ្វើវាដោយខ្លួនឯង Please help yourself Please help yourself សូមជួយខ្លួនឯង Please say something Please say something សូមនិយាយអ្វីបន្តិចមក You are so lucky You are so lucky អ្នកពិតជាមានសំណាងណាស់ Have a nice day Have a nice day សូមឲ្យមានថ្ងៃល្អ See you tomorrow See you tomorrow ជួបគ្នាថ្ងៃស្អែក I haven't told anyone I haven't told anyone ខ្ញុំមិនបានប្រាប់អ្នកណាទេ Are you hungry Are you hungry តើអ្នកឃ្លានទេ This food is delicious This food is delicious ម្ហូបនេះឆ្ងាញ់ណាស់ បាទអញ្ចឹងឃ្លាខ្លីៗប្រយោគខ្លីៗសម្រាប់ការសន្ទនាឬក៏ការប្រើប្រាស់ប្រចាំថ្ងៃហ្នឹងឯនេះខ្ញុំមានតែប៉ុណ្្នឹងសិនសរុបទាំងអស់វាមាន40ប្រយោគខ្លីៗណាអញ្ចឹងទាំងអស់គ្នាអាច stop វីដេអូហើយថាតាមខ្ញុំ2ដងឬក៏3ដងក៏បានដែរដើម្បីអីគឺដើម្បីយើងរៀននិយាយភាសាអង់គ្លេសឲ្យរត់មាត់បាទអញ្ចឹងគន្លឹះមួយនៃការនិយាយភាសាអង់គ្លេសគឺការថាតាមនឹងឯងបើសិនជាយើងខ្មាស់ឬក៏យើងអត់ថាតាមទេយើងរៀននិយាយភាសាអង់គ្លេសអត់បានលឿនទេដូច្នេះការថាតាមនឹងគឺជាគន្លឹះដ៏សំខាន់ដែលយើងរៀននិយាយអង់គ្លេសណាបាទអញ្ចឹងព្យាយាមទាំងអស់គ្នាអរគុណសម្រាប់វីដេអូខ្ញុំមានតែប៉ុណ្្នឹងជួបគ្នានៅវីដេអូបន្ទាប់